គ្រឹះស្ថានហេរញ្ញវត្ថុមានគម្រោងផ្ដល់បណ្ណាល័យសិក្សាចំនួន9នៅក្នុងឆ្នាំ2014ដើម្បីបម្រើដល់ការអានសៀវភៅការសិក្សាស្រាវជ្រាវរបស់សិស្សនិងលោកគ្រូអ្នកគ្រូបណ្ណាល័យសិក្សាបានរៀបចំទុកដាក់ពោពេញទៅដោយសៀវភៅអានគ្រប់ប្រភេទយ៉ាងមានរបៀបសម្រាប់បំពេញតម្រូវការក្នុងបំណងចង់អានចង់រៀននិងចង់បានបម្រើដល់ការសិក្សាស្រាវជ្រាវរបស់សិស្សានុសិស្សទាំងកម្រិតបឋមសិក្សាទាំងកម្រិតអនុវិទ្យាល័យនិងវិទ្យាល័យផងដែរជាមួយគ្នានោះក៏ឯកសារមួយចំនួនក៏បានរួមចំណែកជាជំនួយស្មារតីក្នុងការស្រាវជ្រាវក្នុងការបង្រៀនរបស់លោកគ្រូអ្នកគ្រូថែមទៀតផងដែរលោកអ៊ុំសំអឿនអនុប្រធាននាយកប្រតិបត្តិនៃគ្រឹះស្ថានមីក្រូហិរញ្ញវត្ថុប្រាសាក់បានលើកឡើងយ៉ាងដូចនេះនៅក្នុងពិធីសម្ពោធអគារបណ្ណាល័យដ៏មានសារៈសំខាន់នៅក្នុងសាលាបឋមសិក្សាព្រែកតាណុងក្នុងស្ថិតនៅក្នុងភូមិទី5ឃុំព្រែកតាណុងស្រុកកោះសូទិនខេត្តកំពង់ចាមការសម្ពោធឲ្យប្រើប្រាស់ជាផ្លូវការអគារបណ្ណាល័យនេះពេលនេះគឺការប្រគល់ជូនដល់លោកគ្រូអ្នកគ្រូសិស្សានុសិស្សមជ្ឈមណ្ឌលឯកសារនិងការប្រជុំអ្នកប្រាជ្ញផងដែរសម្រាប់ការសិក្សាស្រាវជ្រាវក្នុងឆ្នាំសិក្សា2014-2015នេះនិងទាំងក្នុងអនាគតហើយការផ្ដល់បណ្ណាល័យសៀវភៅគ្រប់មុខទាំងសម្ភារៈសិក្សាដូចនេះមិនជាលើកដំបូងទេលើកនេះក៏មិនមែនជាលើកទីបញ្ចប់របស់គ្រឹះស្ថានមីក្រូហិរញ្ញវត្ថុប្រាសាក់ក្នុងការអនុវត្តគម្រោងនោះដែរប៉ុន្តែបណ្ណាល័យនៅក្នុងសាលាបឋមសិក្សាព្រែកតាណុងនៅក្នុងស្រុកកោះសូទិនខេត្តកំពង់ចាមនេះជាបណ្ណាល័យទី8នៅក្នុងគម្រោងបណ្ណាល័យចំនួន9ដែលត្រូវបានផ្ដល់ក្នុងឆ្នាំ2014ដោយប្រាសាក់គ្រឹះស្ថានមីក្រូហិរញ្ញវត្ថុប្រាសាក់បានចាប់ផ្ដើមដំណើរការអនុវត្តគម្រោងបណ្ណាល័យតាំងពីឆ្នាំ2011មកម្លេះដោយបានសហការជាមួយនឹងអង្គការ Room Tourist និងបានទទួលការគាំទ្រយ៉ាងខ្លាំងក្លាពីក្រសួងអប់រំយុវជននិងកីឡាធនាគារជាតិនៃកម្ពុជាសហគមន៍សាលារៀនលោកគ្រូអ្នកគ្រូនិងសិស្សានុសិស្សផងដែរ